Polymer ជា Spray Paint សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Ariong Pharma Cambodia អញ្ចឹងយើងងាកមកព័ត៌មានបាជាតិមួយទៀតដែរគឺ The Point មជ្ឈមណ្ឌលធុរកិច្ចនិងអាគារកាយឡ័យឈ្នះពានរង្វាន់លំដាប់ពិភពលោកដោយស្ថិតនៅចំកណ្ដាលក្រុងភ្នំពេញនិងមានរចនាប័ទ្មដ៏ស្រស់ស្អាត The Point ដែលជាមជ្ឈមណ្ឌលសហគមន៍ធុរកិច្ចនិងអាគារកាយឡ័យបែបថ្មីបានទទួលពានរង្វាន់លំដាប់ពិភពលោកចំនួន2កាលពីថ្ងៃទី3ខែឧសភាដោយធ្វើឲ្យវាមានក្លាយទៅជាមជ្ឈមណ្ឌលធុរកិច្ចនិងកាយឡ័យលេចធ្លោបំផុតនៅកម្ពុជាពានរង្វាន់លំដាប់ពិភពលោកទាំងពីរនេះគឺពានរង្វាន់ការរស់នៅតាមសហគមន៍ល្អបំផុត Best Lifestyle Community Development សម្រាប់ការទទួលស្គាល់ភាពអស្ចារ្យនៃសំណង់និងពានរង្វាន់ការរចនាស្ថាបត្យកម្មកាយឡ័យរបស់កាយឡ័យល្អបំផុត Best Office Architectural Design សម្រាប់ការទទួលស្គាល់រចនាប័ទ្មដ៏ស្រស់ស្អាតនិងប្រកបដោយការច្នៃប្រឌិតខ្ពស់របស់ The Point ពានរង្វាន់ទាំងពីរនេះត្រូវបានផ្ដល់ឲ្យ The Point ដោយក្រុមហ៊ុន Property Guru ដែលមានមូលដ្ឋាននៅប្រទេសសិង្ហបុរីនៅក្នុងកម្មវិធីប្រកាសពានរង្វាន់ប្រចាំឆ្នាំលើកទី4ដែលរៀបចំឡើងនៅសណ្ឋាគារ Sofitel កាលពីថ្ងៃទី3ខែឧសភាដោយក្រុមហ៊ុនអចលនទ្រព្យដ៏ធំបំផុតមួយនៅអាស៊ីឈ្មោះ The Property Guru Group ដោយមានការចូលរួមរបស់ភ្ញៀវជាតិនិងអន្តរជាតិរហូតដល់370នាក់ការផ្តល់ពានរង្វាន់នេះត្រូវធ្វើឡើងដោយឆ្លងកាត់ការវិលំលៃយ៉ាងម៉ត់ចត់និងយុត្តិធម៌បំផុតពីចៅក្រមឯករាជ្យលោកផូសុភិរៈអគ្គនាយកក្រុមហ៊ុន 3DS Property Management ដែលបានសាងសង់មជ្ឈមណ្ឌលសហគមន៍ធុរកិច្ចនិងអគារកាយឡ័យ The Point បាននិយាយថាពានរង្វាន់នៅពីនេះគឺជាការទទួលស្គាល់ជាលក្ខណៈអន្តរជាតិចំពោះគុណភាពអស្ចារ្យនិងរចនាប័ទ្មប្រកបដោយភាពទាក់ទាញរបស់ The Point ដែលជាមជ្ឈមណ្ឌលដ៏ទំនើបថ្មីមួយសម្រាប់ការធ្វើការងារកាយឡ័យការសម្រាកកំសាន្តនិងការទិញទំនិញគ្រប់មុខក៏ដូចជាការទទួលទានអាហារដ៏ឈ្ងុយឆ្ងាញ់ជាច្រើនលោកនិយាយទៀតថា The Point នឹងធ្វើការឲ្យអស់នៅការបំពេញការងាររបស់អ្នករស់នៅនឹងធុរកិច្ចធុរគុណធុរជនបាទនៅក្នុងក្រុងភ្នំពេញកាន់តែមានភាពងាយស្រួលនិងសប្បាយរីករាយដោយសារតែសំណង់អគារកាយឡ័យដ៏ស្រស់ស្អាតដែលមានរចនាប័ទ្មទាក់ទាញនិងហាងទំនិញជាច្រើនសម្រាប់បម្រើសេចក្តីត្រូវការរបស់អ្នកធ្វើការនិងរស់នៅភ្នំពេញវានឹងធ្វើឲ្យមានការកែប្រែកាន់តែប្រសើរសម្រាប់ការរស់នៅការបំពេញការងារនិងធុរកិច្ចសូមបញ្ជាក់ថា The Point គឺជាគម្រោងការអគារកាយឡ័យនិងផ្សារសហគមន៍ដែលត្រូវបានវិនិយោគរួមគ្នាដោយវិនិយោគិនក្នុងស្រុកអគារកាយឡ័យនេះបានបោះទុនវិនិយោគប្រមាណ7លានដុល្លារអាមេរិកដោយមិនទាន់រាប់បញ្ចូលតម្លៃដីសាងសង់នៅឡើយ The Point បានរៀបចំពិធីបុកគ្រឹះសាងសង់កាលពីថ្ងៃទី12ធ្នូឆ្នាំ2018ដែលគម្រោងនេះនឹងចូលរួមធ្វើចំណាយក្នុងការផ្គត់ផ្គង់តម្រូវការអគារកាយឡ័យនៅកម្ពុជានិងជាបណ្ដុំនៃផ្សារនិងហាងទំនើបទំនើបជាច្រើនមជ្ឈមណ្ឌលផ្សារសហគមន៍និងអគារកាយឡ័យ The Point ដែលមានកម្ពស់7ជាន់នៅស្ថិតនៅតាមបណ្ដោយផ្លូវមហាវិថីម៉ៅស៊ីតុងនិងលេចរុករៀងនឹងដំណើរការពេញលេញនៅអំឡុងត្រីមាសទី4ឆ្នាំ2019ខាងមុខនេះហើយបាទនេះគឺជាការអភិវឌ្ឍដ៏ជឿនលឿននៃសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាយើងដោយសារប្រទេសកម្ពុជាយើងទទួលបានសន្តិភាពហើយពិភពលោកគេទទួលស្គាល់ច្រើនបាទ